បាទសួស្តីបងប្អូនជើងអស់គ្នាបាទថ្ងៃនេះដែរមានជាមួយនឹងតាកម៉ាមកគ្រឿងបាទប្រភេទឡានស្អាតប្រើម្សុតបាទសម្រាប់បងប្អូនដែលមានបំណងចង់បានជាមួយនឹងតាកម៉ាបាទប្រើម្សុតបងប្អូនណាបាទជាមួយនឹងតាកម៉ាយើងនេះដែរបាទគឺមិនខំឡងឡើយបាទបងប្អូនកុំតន់ណាតន់ណាបងមកទស្សនាតអស់គ្នាជាមួយនឹងតាកម៉ាបច្ចុប្បន្ននេះដែរបងប្អូនយើងបាទប្រភេទឡានស្អាតបងប្អូនណាបាទប្រភេទឡានស្អាតបាទនៅទៅយកទៅប្រើប្រាស់តែម្ដងបាទនៅទៅយកទៅប្រើប្រាស់តែម្ដងជាមួយនឹងតាកម៉ាយានីដែរបាទប្រភេទឡានស្អាតដោយបងប្អូនកំពុងតែទស្សនានឹងតែម្ដងបាទសាច់ដែកស្អាតតែម្ដងបងប្អូនបាទសាច់ដែកស្អាតតែម្ដងបងប្អូនយើងបាទដូចបងប្អូនកំពុងទស្សនានឹងតែម្ដងតាមឯកសារគ្រប់បាទសាច់ដែកខ្ចីញ៉ាញ់តែម្ដងបាទបាទក្រោមមកវាដោយបងប្អូនឃើញចាក់ស្ដែងនឹងឲ្យមិនជាតែនិយាយទេបងប្អូនបាទដូចបងប្អូនឃើញចាក់ស្ដែងបាទនឹងតែស្អាតតែម្ដងជាមួយនឹងបាទជាមួយនឹងការខ្នងកៅអីស្បែកបងប្អូនណាបាទកៅអីស្បែកហ្នឹងហើយជាមួយនឹងលេខនៅនឹងកបាទប្រភេទម្សុតបាទនៅទៅយកទៅប្រើតែម្ដងជាមួយនឹងឡានជិះដែរបាទមិនសិនជាក់នៅបងប្អូនណាបាទមិនសិនជាក់នៅបាទខាងក្នុងបាទគឺស្អាតដូចបងប្អូនឃើញចាក់ស្ដែងមិនសិនជាក់នៅមញ៉េស៊ីនហ្នឹងហើយបងប្អូនណាបាទសម្រាប់ដែរបងប្អូនមានបំណងចង់ទិញជាមួយនឹងតាកម៉ាប្រភេទម្សុតបាទយកទៅដឹកបាទយកទៅរកស៊ីបាទគឺมันខំឡើងឡើងប៉ុណ្ណាបាទយកដឹកយកទៅរកស៊ីគឺมันខំឡើងឡើងជាមួយនឹងតកម៉ាវិញនេះដែរបាទប្រភេទឡានស្អាតបងប្អូនគឺមានបញ្ហាទេសម្រាប់បងប្អូនរកស៊ីគួរដឹងឲ្យបាទឡានប្រភេទហ្នឹងបងប្អូនណាជាងមិនចាំរើសច្រើនពេកទេបងប្អូនណាបាទសម្រាប់យកទៅរកស៊ីបាទឡានសាច់ដែរស្អាតផ្នែកឲ្យបាទម៉ាស៊ីនសុទ្ធទៀតម៉ាស៊ីនវាម៉ាស៊ីនប្រាដូម៉ាស៊ីនសុទ្ធបងប្អូនណាបាទបាទនៅតែយកទៅប្រើប្រាស់តែម្ដងបាទជាមួយនឹងឡានជិះនេះដែរបាទយូរមានតែមួយគ្រឿងទេប៉ុណ្ណាបាទយូរតែមួយគ្រឿងទេបាទបងប្អូនចង់បានឬក៏មានចំណាប់អារម្មណ៍អាចតំណងសាកសួរខ្ញុំបានក្នុងប៉ុណ្ណាបាទជាមួយនឹងលេខខ្ញុំនៅចំណងជើងទាំង2000ហើយបងប្អូនដែលចូលទស្សនាប៉ុណ្ណាបាទកុំភ្លេចចុច Like Share Subscribe ហើយរូបកណ្ដឹងណាមួយមកដើម្បីទទួលបានព័ត៌មានថ្មីពីការលក់ឡានរបស់ខ្ញុំដែរបាទបងប្អូនយើងបាទគឺឡានខាងក្នុងខាងក្រៅគឺស្អាតបាទអាចទទួលយកបានបងប្អូនណាបាទខាងក្នុងខាងក្រៅស្អាតអាចទទួលយកបានគឺអត់មានបញ្ហាទេបងប្អូនណាបាទអត់មានបញ្ហាទេបាទដូចបងប្អូនឃើញចាក់ស្ដែងអញ្ចឹងបងប្អូនណាបាទឡានរបស់យើងដែរពងប្រើរាល់ថ្ងៃហើយឡានរបស់យើងនេះដែរបងប្អូនណាបាទនៅខាងស្វាយរៀងបាទនៅខាងស្វាយរៀងបងប្អូនចង់បានបងប្អូនណាបាទអាចសួរបងបានជាមួយលោកខ្ញុំក្នុងជើងឡាននៅខាងស្វាយរៀងឡាននៅអ្នកប្រើបាទហើយតម្លៃរបស់វាដែរនឹងចំណងជើងក្រោមវីដេអូបងប្អូនកំពុងទៅទស្សនានឹងតែម្ដងបងប្អូនណាបាទបងប្អូនកំពុងទៅទស្សនានឹងតែម្ដងចង់បានទៅប្រើប្រាស់យកទៅរស់ជាគឺមិនខំឡងឡើយជាមួយនឹងឡានរបស់ជានេះដែរបាទទិញភ្លាមប្រើភ្លាមបាទប្រភេទម្សុតកង់ថ្មីថ្មីគួសមបាទយ៉ាងលេងហើយបាទបងប្អូនណាបាទចង់បានខំមកឡានមូលឯកសារគ្រប់អរគុណច្រើនបងប្អូនយើងអរគុណ